រដ្ឋមន្ត្រីក្រសួងទេសចរលើកទឹកចិត្តនិងកោតសរសើរអ្នកសារព័ត៌មានដែលខិតខំផ្សព្វផ្សាយពីព្រឹត្តិការណ៍ស៊ីហ្គេម2023រដ្ឋមន្ត្រីក្រសួងទេសចរអាយ៉ដាមបណ្ឌិតថោងខុននិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12បានលើកទឹកចិត្តនិងកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់អ្នកសារព័ត៌មានក្នុងព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះអាយ៉ដាមបណ្ឌិតថោងខុនបានគូបញ្ជាក់បែបនេះនៅក្នុងពិធីសម្ដែងសម្ណាលជាមួយនឹងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនាល្ងាចថ្ងៃទី14ខែឧសភាឆ្នាំ2023នៅពហុកីឡដ្ឋានជាតិមរតកតេជោអាយ៉ាដាមថងខុនបានថ្លែងយ៉ាងដូចនេះថារាជរដ្ឋាភិបាលបានខិតខំធ្វើឲ្យការប្រកួតកីឡាស៊ីហ្គេមប្រព្រឹត្តទៅដោយរលូននិងត្រឹមត្រូវតាមស្តង់ដារស៊ីហ្គេមស្តង់ដារតំបន់និងស្តង់ដារអូឡាំពិកការនេះកម្ពុជាទទួលបានការកោតសរសើរពីមិត្តភ័ក្តិបរទេសថាព្រឹត្តិការណ៍កីឡានៅកម្ពុជាឈរលើស្មារតីសាមគ្គីភាពនិងភាពស្មោះត្រង់ស្របទៅនឹងការឃោសនារបស់យើងគឺកីឡាមិនត្រឹមតែជាការប្រកួតយកមេដាយប៉ុណ្ណោះទេឯកឧត្តមបណ្ឌិតបានបន្តថាអ្វីៗទាំងអស់ដែលបានលើករុទ្ទិសសរសើរទាំងអស់នេះមិនអាចកាត់ផ្ដាច់ចេញពីការខិតខំប្រឹងប្រែងការធ្វើការឃោសនាការយកព័ត៌មានរបស់អ្នកសារព័ត៌មាននិងអ្នកផ្សព្វផ្សាយបានទេហើយមិនអាចមើលរំលងមិនអាចកាត់ផ្ដាច់ពីការខិតខំប្រឹងប្រែងរបស់គណៈកម្មការព័ត៌មានបាននោះទេបើគ្មានការផ្សព្វផ្សាយទោះបីយើងធ្វើល្អប៉ុណ្ណាក៏គ្មានអ្នកណាដឹងនេះជាបញ្ហាជាក់ស្ដែងដែលខ្ញុំសូមកោតសរសើរនិងសូមអរគុណអ្នកទាំងអស់គ្នាគូរំលឹកថាគិតត្រឹមថ្ងៃច័ន្ទនេះនៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះពោលគឺនៅថ្ងៃទី17ខែឧសភាឆ្នាំ2023នេះការប្រកួតកីឡាស៊ីហ្គេមនឹងបិទបញ្ចប់ជាផ្លូវការហើយ